Đồ bí, đi xì, đào bê mà bay cái đây hai. Trìm khuôn hai rồi nấy. Trìm hai. Chắc đám xong bây nế. Lo. ស្រួលខ្លួនណាខ្ញុំត្រូវស្រោចទឹកឲ្យដើមជែកអូជែកជារបស់ឆ្មាកំហូចខ្ញុំហាឆ្មាកំហូចឯងទៀតហើយឯងកំរត់នេះយ៉ាស្មាកំហូចចេះតែមលួចញ៉ាំចេករបស់ខ្ញុំខ្ញុំត្រូវរកវិធីការពារចំការចេករបស់ខ្ញុំគិតយ៉ាងម៉េចទៅណាអូត្រង់ហើយតរអ្នកសើមកេតគូប៊ីស្ដាប់លេតីមានមនុស្សសុំជំនួយពីអ្នកសើមកេតគូប៊ីតែបាក់បោឲ្យពួកយើងទៅការពារចំការជីងឆាប់ឡើងធ្វើជើងប្រញាប់ត្រៀមខ្លួនបញ្ញាក្លាហានឆ្លាតក៏អាចឆ្លាញ់អ្នកសើមកេតគូប៊ីចេញដំណើរបាយក្តីវូវូហៃយ៉ាហូហៃអ្នកសើមកេតគូប៊ីមកដល់ហើយអ្នកសំកេតគូប៊ីទាំងអស់គ្នាមកហើយឯងមិនថ្មីនេះឆ្មាកំហូចចេះតែមលួចចេករបស់ខ្ញុំទាំងអស់គ្នាមើលចុះអឺចំការចេកកំសាន់ចេកត្រូវបាច់ចិត្តអត់ទៅហើយណាបងប្រុសតើមានប្រយោជន៍អ្វីល្អអ្វីទេបងគិតថាពលជើងគួរតែបង្កើតក្រុមការពារមកការពារចំការចេកល្អពួកយើងធ្វើសកម្មភាពតែនេះអត់ឃើញនោះទេខាងនេះក៏អត់ឃើញដែរទីនេះក៏អត់ឃើញដែរឆ្មាកំហូចឆាប់ចូលមកខ្ញុំមិនខ្លាចឯងទេខ្លាចឃ្មុំកំលែងច្រើនហេចាំផងហេប្រយ័ត្នហេជារបស់ស្អីហ្នឹងឃ្មុំជួយផងជួយផងជួយផងមករបស់ខ្ញុំកុំជុំឯឌីស៊ីនេះប្រកបជាឆ្មាកំហូចធ្វើឆ្មាកំហូចគួរឲ្យសប់ណាស់ឌូប៊ីអាយមានជោគបាយអីដែរទេអើខ្ញុំមានគំនិតល្អមួយនេះជួបកពលិសសំលេងឲ្យតែឆ្មាកំហូចប៉ះដើមជែកពួកយើងនឹងមកបណ្ដេញគេទាន់ពេលណាយកនេះខ្ញុំទុកចិត្តហើយពួកយើងចូលផ្ទះទៅប៉ណ្ណឹងមិនពិបាកដល់ខ្ញុំទេមៀវ
យូរចានេះទៅហើយឧបករណ៍អត់មានឮសំឡេងឆ្មាកំហូចគួរតែអត់មកទេមើលចុះលើដីសត្វតែខ្សែភ្លើងនឹងសំបកជែកជែករបស់ខ្ញុំបាទធ្វើកុំឲ្យឆ្មាកំហូចចូលចំការជែកបានគឺល្អហើយពេលបែបនេះពួកយើងគួរតែជិះរៀងជំរៀងមួយបាត់ចាំមើលមានគំនិតថ្មីដែរអត់ប៉ាន់មិនបបោនិយាយថាបើធ្វើកុំឲ្យឆ្មាកំហុសចូលចំការជែកបានគឺល្អហើយមិត្តភក្តិតូចមិននឹកឃើញមជ្ឈបាយល្អដែរទេទាំងអស់គ្នាគឺត្រូវហើយពួកជើងអាចធ្វើរបងបែបនេះឆ្មាកំហុសគ្មានវិធីចូលចំការជែកបានទេចាំពួកជើងប្រញាប់ធ្វើសកម្មភាពទេល្អចាក់សោថែមទៀតរឹកតែមានសុវត្ថិភាពរបងមានចាក់សោឆ្មាកំហុសច្បាស់ជាមិនហ៊ានមកបំផ្លាញចំការជែករបស់ខ្ញុំទៀតទេហ៎ចំការជែកពេលនេះរឹកតែដូចអាសោចិនមួយអ មានរបងអើមិនអាចចូលទេតែខ្ញុំក៏អាចយកចេកញ៉ាំបានដែរហាឆ្មាកំហុចមកទៀតហើយពួកជើងឆាប់ទៅពួនទៅកាជូអាយ៉ាយកមិនដាល់អើយគួរឲ្យស្អប់អើយអើយខ្ញុំត្រូវតែប្រយ័ត្នបន្តិចអាយយអូយឈឺណាស់ឈឺណាស់អើយឈឺស្លាប់ហើយអាយយអីយ៉ាអូយអីអាយយអាយយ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 ហេឆ្មាកំហូចមានរបងឯងលួចចេញលេងបានហើយមិនខុសទេហាមលួចចេញរបស់ខ្ញុំទៀតមែនហើយហាមលួចចេញរបស់បាប៊ូទៀតណាអ្ហាគូអីស្អប់ខ្ញុំនឹងមកទៀតអូយអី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 ជួយខ្ញុំផងអូយអូយមិនក៏បែបនេះអូយតែបបផាត់ធ្វើឲ្យឆ្មាកំហុសទៅតកាប្រមាញ់ហីពេលសកកម្មលើកនេះជោគជ័យអរគុណអ្នកទាំងអស់គ្នាខ្ញុំនឹងយកចេកដែលធំជាងគេផ្អែមជាងគេឲ្យអ្នកទាំងអស់គ្នាសូមមកតាមខ្ញុំមកយេប្រសើរណាស់ម៉ែណៃ信心 Yo! Ready? Yes! Come on! Let's go party! 在广阔的土地上知识能让我们成长在蔚蓝的天空飞翔 Sunshine! Rainbow! 我的小光听听故事做做游戏 DZ and Dobby 还有 ABC 做个朋友